ខ្ញុំបាទសូមធ្វើការអនុញ្ញាតគោរពជម្រាបសួរទៅកាន់ពុកម៉ែបងប្អូននិងទស្សនិកជនជាទីគោរពនៅក្នុងថ្ងៃនេះខ្ញុំបាទសូមពំនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដានសម្ដាប់ជោគជតារាសីដែលខ្ញុំបាទ Daily BMC បានធ្វើការដកស្រង់និងអានជូននៅក្បួនហោរាសាស្ត្រប្រចាំថ្ងៃបើមើលតាមតម្រាទិញរបស់បើទិញរបស់នៅថ្ងៃច័ន្ទនេះរបស់នោះនឹងមានសិរីសួស្តីប្រការបានល្អរមែងបានផលកម្រៃច្រើននិងទទួលបានជោគជ័យនៃរបស់នោះផងដែរដូច្នេះសូមពុកម៉ែបងប្អូនធ្វើការ comment នៅលេខសំណាងនិងពាក្យថាសាធុសាធុចំនួន3ដងរួចសៀចេញភ្លាមនឹងមានសំណាងល្អជួបតាមខ្លួនរហូតនៅថ្ងៃច័ន្ទនេះផងដែរចំពោះការធ្វើដំណើរប្រកបមុខរបររកស៊ីអស់លោកអ្នកត្រូវប្រកាន់យកទិសនិរតីតែកុំចរយាត្រាទៅទិសខាងជើងគឺជាទិសអពមង្គលធ្វើកិច្ចការងារអ្វីមិនគួរប្រសើរឡើយចំពោះការអង្គុយឲ្យមានសេរីសួស្តីក្នុងការធ្វើពិធីសែនព្រេនឬក៏ធ្វើកិច្ចការងារអ្វីផ្សេងៗនៅក្នុងថ្ងៃច័ន្ទលោកឲ្យអង្គុយនៅទិសខាងលិចបែរមុខទៅរកទិសឦសាននិងទទួលបានជោគជ័យគ្រប់កាលៈទេសៈបើមើលតាមម៉ោងលៀបម៉ោងគ្រោះក្នុងការធ្វើដំណើរទៅទីជិតឆ្ងាយនៅក្នុងថ្ងៃច័ន្ទនេះលោកឲ្យធ្វើដំណើរចាប់ពីម៉ោងមុនរងាវដល់ម៉ោង6:30នាទីព្រឹកគឺជាម៉ោង01គឺមានន័យថាការធ្វើដំណើរឬធ្វើចំនួនផ្សេងៗមិនល្អឡើយគឺជាម៉ោងគ្រោះកាចនៅចន្លោះម៉ោងនេះមិនគួរធ្វើដំណើរទៅទីឆ្ងាយឡើយតែបើបានធ្វើដំណើរទៅហើយសូមប្រុងប្រយ័ត្នចំពោះចរាចរណ៍ឲ្យបានខ្ពស់បំផុតធ្វើដំណើរចាប់ពីម៉ោង6:30នាទីព្រឹកដល់ម៉ោង11ព្រឹកគឺជាម៉ោង04គឺមានន័យថានៅចន្លោះម៉ោងនេះគឺល្អណាស់ធ្វើអ្វីនឹងទទួលបានជោគជ័យព្រោះគ្មានអ្វីមកយាយីបានទេមានតែលៀបសក្ការៈហូរចូលពេញបរិបូរណ៍ធ្វើដំណើរចាប់ពីម៉ោង11ព្រឹកដល់ម៉ោង2រសៀលគឺជាម៉ោងកកបាទគឺមានន័យថាការធ្វើដំណើរទៅណាមកណានឹងកើតក្តីអន្តរាយគួរប្រុងប្រយ័ត្នក្នុងការបណ្ដាក់ទុនផ្សេងៗឬទុកដាក់របស់របរឲ្យបានត្រឹមត្រូវជៀសវាងក្នុងការបាត់បង់ដោយប្រការណាមួយធ្វើដំណើរចាប់ពីម៉ោង2រសៀលដល់ម៉ោង5រសៀលគឺជាម៉ោងផ្នត់0ទទេគ្មានអ្វីសោះគឺមានន័យថាមិនបានទទួលលាភអ្វីឡើយហើយក៏មិនបានជួបគ្រោះថ្នាក់អ្វីដែរធ្វើដំណើរចាប់ពីម៉ោង5រសៀលដល់ម៉ោងចូលគេងគឺជាម៉ោង02ជាម៉ោងសុខសាន្តធ្វើដំណើរទៅណាមកណាមានសេចក្តីសុខសម្រាប់ម៉ោងនេះសូមពុកម៉ែបងប្អូនរីករាយតាមដានស្ដាប់ជាមួយ Channel ខ្ញុំបាទដូចតទៅឆ្នាំជូតកណ្ដុរនំលៀបនាំសំណាងឧបរាជចិញ្ចឹមជួបតែរឿងល្អក្នុងផ្ទះមានលៀបមានសំណាងនឹងជួបតែមនុស្សជួយជ្រោមជ្រែងសម្រេចរាល់ភារកិច្ចនិងសេចក្តីប៉ងប្រាថ្នាបានសម្រេចម៉ោងនៃលៀបសំណាងម៉ោង5ព្រឹកដល់ម៉ោង8យប់ពណ៌នៃលៀបសំណាងពណ៌សនិងពណ៌លឿងលេខនៃលៀបសំណាងលេខ48និង59សូម comment លេខ168យកលៀបសម្បត្តិមហាសេដ្ឋីចំពោះឆ្នាំជូតនៅក្នុងថ្ងៃនេះដោយសារដួងរាសីរបស់លោកអ្នកល្អជាមធ្យមនៅពេលនេះលោកអ្នកអាចសម្រុកការងារឲ្យបានចប់សពគ្រប់ពីព្រោះថាឆ្លងដល់សប្តាហ៍ក្រោយដួងរាសីរបស់លោកអ្នកនឹងជួបផលលំបាកច្រើនក្នុងការបំពេញកិច្ចការងារសម្រាប់អ្នកប្រកបមុខរបរជួញដូររកស៊ីនៅក្នុងថ្ងៃនេះផងដែរមានលំនឹងល្អហើយបើជួញទីជិតឆ្ងាយក៏អាចរកផលកម្រៃហូរចូលគ្រាន់ការចាយវាយផងដែររាយការធ្វើដំណើរទៅគ្រប់ទិសទីគប្បីប្រយ័ត្នប្រយែងក្រុមមនុស្សបង្កបញ្ហាណាមួយរីឯសម្ព័ន្ធភាពស្នេហាកំឡោះក្រមុំមានតែការលូតលាស់ទៅមុខតែក៏ងាយថយក្រោយណាស់ផងដែរឆ្នាំឆ្លូវគោនាំលៀបនាំជ័យនាំសុភមង្គលសម្រេចរាល់ភារកិច្ចនិងសេចក្តីប៉ងប្រាថ្នាបានសម្រេចហើយអនាគតក្លាយជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដំម៉ោងនៃលៀបសំណាងម៉ោង6ព្រឹកដល់ម៉ោង6ល្ងាចពណ៌នៃលៀបសំណាងពណ៌សនិងក្រហមលេខនៃលៀបសំណាងលេខ11និង61សូម comment លេខ168យកលៀបសម្បត្តិអភិជនចំពោះឆ្នាំឆ្លូវនៅក្នុងថ្ងៃនេះដោយសារដួងរាសីរបស់លោកអ្នកឡើងខ្ពស់ត្រដែតដូច្នេះឃើញថាដំណើរជីវិតរបស់លោកអ្នកមានភាពល្អប្រសើរហេតុនេះបើទោះបីធ្វើអ្វីក៏សម្រេចជោគជ័យបានមួយចំនួនត្រឡប់មកវិញអ្នកប្រកបមុខរបរជួញដូររកស៊ីមានការជឿនលឿនទៅមុខពិសេសបើចង់បើករបរថ្មីថ្មីផងដែរក៏តែងតែសមដោយប្រកបមួយចំនួនត្រឡប់មកវិញផងដែរការធ្វើដំណើរទៅទីជិតឆ្ងាយជួបសេចក្តីសុខសេមសានដោយសពមួយដងរីឯសម្ព័ន្ធភាពស្នេហាកំឡោះក្រមុំធ្វើអ្វីត្រូវចេះមើលឲ្យវែងឆ្ងាយហើយត្រូវជៀសវាងឲ្យឆ្ងាយពីស្នេហាភ្លើតភ្លើននាំក្តីអន្តរាយដល់អនាគតឆ្នាំខាលខ្លាសេដ្ឋីចិញ្ចឹមមានប្រាជ្ញាឆ្លៀសវៃមានគំនិតភ្លឺថ្លាហើយអនាគតក្លាយជាអ្នកមានអំណាច ម៉ោងនៃលាភសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង6ល្ងាចពណ៌នៃលាភសំណាងពណ៌សនិងផ្កាឈូកលេខនៃលាភសំណាងលេខ21និង82សូម comment លេខ168យកលាភសម្បត្តិអភិជនចំពោះឆ្នាំខាលនៅក្នុងថ្ងៃនេះដោយសារដួងរាសីរបស់លោកអ្នកស្រុតចុះដូច្នេះដំណើរជីវិតរបស់លោកអ្នកស្ថិតនៅលើកំណាត់ផ្លូវរដិបរដប់ច្រើនហើយពិសេសងាយកើតបញ្ហាចម្រូងចម្រាសថែមទៀតផងអ្នកប្រកបមុខរបរជួញដូររកស៊ីការសន្យាអ្វីកុំសង្ឃឹមពេកព្រោះអាចនឹងខកបំណងមិនដូចប្រាថ្នាផងដែររីឯការធ្វើដំណើរទៅទីជិតឆ្ងាយមិនសូវមានសុវត្ថិភាពប៉ុន្មានទេម្ល៉េះហើយក៏បីមានការប្រុងប្រយ័ត្នប្រយែងបន្តិចទើបមិនមានបញ្ហាអាក្រក់ណាមួយចោតឡើងរីឯសម្ព័ន្ធភាពស្នេហាប្រុសស្រីលោកអ្នកអាចជួបនៅមនុស្សគួរឲ្យចាប់អារម្មណ៍ហើយអាចឈានទៅដល់ចំណងស្នេហ៍ផងបើលោកអ្នកនៅមិនទាន់មានគូគប់ឆ្នាំថោះទន្សាយមាសមានបារមីដេកជះប្រាជ្ញាឆ្លៀសវៃមានគេជួយជ្រោមជ្រែងអនាគតបានក្លាយជាអ្នកមានទ្រព្យនិងមានអំណាចម៉ោងនៃលាភសំណាងម៉ោង7ព្រឹកដល់ម៉ោង7ល្ងាចពណ៌នៃលាភសំណាងពណ៌ទឹកក្រូចនិងសលេខនៃលាភសំណាងលេខ77និង89សូម comment លេខ168យកលាភសម្បត្តិអ្នកមានជនខ្ពស់ចំពោះឆ្នាំថោះនៅក្នុងថ្ងៃនេះដោយសារដួងរាសីរបស់លោកអ្នកល្អជាមធ្យមបើលោកអ្នកធ្វើអ្វីក៏ដោយមិនគប្បីរឹងចចេះឬក៏មិនស្ដាប់គេឯងនោះឡើយបើពុំដូច្នោះទេនឹងនាំឥទ្ធិពលអាក្រក់ណាមួយមកវិញចំពោះបញ្ហាប្រកាសលោកអ្នកទុកនៅខ្លួនឯងពុំសូវជាប់ទេតែងហូរចេញអស់ទៅវិញអ្នកប្រកបមុខរបរជួញដូររកស៊ីនៅពេលនេះមុខចំនួនទីជិតឆ្ងាយមានការប្រែប្រួលពីល្អមកអាក្រក់ច្រើនដូច្នេះគួរមានការប្រយ័ត្នប្រយែងឲ្យបានខ្លាំងក្លារីឯការធ្វើដំណើរទៅទីជិតឆ្ងាយប្រយ័ត្នក្រុមមនុស្សតាមព្យាបាទយាយីដោយប្រការណាមួយរីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីបើចង់ធ្វើការជ្រើសរើសគូស្រករនៅពេលនេះពុំសូវល្អទេព្រោះច្រើនជួបគូកម្មជាងគូព្រេងឆ្នាំរោងនាគរាជមានរិទ្ធមានអំណាចអ្នកតែងមានគំនិតជ្រះថ្លាប្រាជ្ញាវាងវៃប្រាថ្នាអ្វីបានសម្រេចធ្វើការងារតូចធំរមែងមានអ្នកទំនុកបំរុងគ្រប់សពបែបយ៉ាងម៉ោងនៃលាភសំណាងម៉ោង4ព្រឹកដល់ម៉ោង7ល្ងាចពណ៌នៃលាភសំណាងពណ៌បៃតងនិងក្រហមលេខនៃលាភសំណាង77និង99សូម comment លេខ889យកលាភសម្បត្តិសំពៅលួងចំពោះឆ្នាំរោងនៅក្នុងថ្ងៃនេះដោយសារដួងរាសីរបស់លោកអ្នកឡើងខ្ពស់ត្រដែតដូច្នេះដំណើរជីវិតរបស់លោកអ្នកគួរប្រសើរម្ល៉េះហើយលោកអ្នកអាចមានរឿងល្អគួរឲ្យសប្បាយចិត្តនិងមានដំណឹងល្អអ្វីមួយផ្ដល់ឲ្យដើម្បីមានក្តីសង្ឃឹមផងដែរចំពោះអ្នកប្រកបមុខរបរជួញដូររកស៊ីបញ្ហាប្រកាសដែលធ្លាប់តែបលហួររំលងនៅពេលនេះអាចឆោងចាប់បានវិញខ្លះៗហើយរីឯការធ្វើដំណើរទៅទីជិតឆ្ងាយជួបភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯសម្ព័ន្ធភាពស្នេហាកំឡោះក្រមុំឬពោះម៉ាយមីម៉ាយក្តីបើលោកអ្នកចង់ផ្សំគុំគ្រួសារឬរៀបអាពាហ៍ពិពាហ៍តែងតែសម្រេចជោគជ័យដោយគប់បំណងឆ្នាំម្សាញ់ពោះទេវតានាំលៀបឧបរាជចិញ្ចឹមមានជ័យជំនះមនុស្សស្រឡាញ់រាប់អានច្រើនម៉ោងនៃលាភសំណាងម៉ោង4ព្រឹកដល់ម៉ោង9យប់ពណ៌នៃលាភសំណាងពណ៌ខ្មៅនិងសលេខនៃលាភសំណាងលេខ69និង99សូម comment លេខ168យកលាភសម្បត្តិសំពៅលួងចំពោះឆ្នាំម្សាញ់នៅក្នុងថ្ងៃនេះដោយសារដួងរាសីរបស់លោកអ្នកឡើងខ្ពស់ត្រដែតបើលោកអ្នកចង់ធ្វើអ្វីមួយក៏តែងតែហុចផលល្អៗមកវិញគួរជាទីពេញចិត្តសម្រាប់អ្នកប្រកបមុខរបរជួញដូររកស៊ីផលចំណូលជួបការលំបាកបន្តិចបន្តួចតែយ៉ាងណាក៏ដោយក៏មានភាពសុខដុមល្អប្រពៃរីឯការធ្វើដំណើរទៅទីជិតឆ្ងាយជួបសេចក្តីសុខក្សេមក្សាន្តជាងសុខម្ដងរីឯសម្ព័ន្ធភាពស្នេហាប្រុសស្រីមានការជួបជុំគ្នាសុខដុមស្រស់ស្រាយនិងប្រពៃរកគ្នាណាស់ឆ្នាំមមីសេះមេតបនំលៀបឧបរាជចិញ្ចឹមមានសំណាងឈ្នះរាល់មានសត្រូវគ្រប់ច្រកល្ហកឡើងបនឡើងស័កឡើងទូនីតិម៉ោងនៃលៀបសំណាងម៉ោង8ព្រឹកដល់ម៉ោង10យប់ពណ៌នៃលាភសំណាងពណ៌ប្រផេះនិងពណ៌បៃតងលេខនៃលាភសំណាងលេខ66និង99សូម comment លេខ999យកលាភសម្បត្តិអុកញ៉ាចំពោះឆ្នាំមមីនៅក្នុងថ្ងៃនេះដោយសារដួងរាសីរបស់លោកអ្នកស្រុតចុះដូច្នេះលោកអ្នកមិនគប្បីទៅទីកន្លែងស្ងាត់គ្មានមនុស្សឬទៅជាមួយមនុស្សប្លែកមុខឡើយពីព្រោះថាគេអាចបង្កបញ្ហាមិនល្អណាមួយមកឲ្យនៅពេលក្រោយអ្នកប្រកបមុខរបរជួញដូររកស៊ីទោះជួញទីជិតឆ្ងាយមិនថាផ្លូវគោកផ្លូវទឹកផ្លូវអាកាសក្តីមិនសូវសមប្រកបទេឬអាចនិយាយបានថាបានត្រឹមតែមួយទប់មួយទល់តែប៉ុណ្ណោះរីឯការធ្វើដំណើរនៅក្នុងពេលព្រឹកពុំមានអ្វីជាឧបសគ្គទេតែពេលថ្ងៃបន្តិចឲ្យប្រយ័ត្នឧបទ្ទយហេតុយាយីដោយប្រការណាមួយរីឯបញ្ហាសម្ព័ន្ធភាពស្នេហាកំឡោះក្រមុំមានការប្រែប្រួលបដូរផ្លាស់ព្រោះជួនកាលត្រូវរើគ្នាជួនកាលក៏ទោះទែងគ្នាឆ្នាំមមេពពេមាសបារមីដេកជះមានលៀបមានសំណាងក្លាយជាមហាសេដ្ឋីមហាសាល ម៉ោងនាំលាភសំណាងម៉ោង6ព្រឹកដល់ម៉ោង8យប់ពណ៌នាំលាភសំណាងពណ៌ខ្មៅនិងស្វាយលេខនាំលាភសំណាងលេខ19និង29សូម comment លេខ555យកលាភសម្បត្តិទេវតាទ្រព្យចំពោះឆ្នាំមមេនៅក្នុងថ្ងៃនេះដោយសារដួងរាសីរបស់លោកអ្នកល្អជាមធ្យមដូច្នេះលោកអ្នកមិនគប្បីឆាប់ជឿក្រុមមនុស្សពេកទេព្រោះងាយជួបគ្រោះចាញ់បោកគេណាស់ក្រៅពីនេះលោកឲ្យប្រយ័ត្នក្រុមមនុស្សអុចអាលនាំជួបផលលំបាកណាមួយដោយរកនឹកស្មានមិនដល់អ្នកប្រកបមុខរបរជួញដូររកស៊ីនៅថ្ងៃនេះផងដែរមានលំនឹងល្អហើយទោះបីជួញទីជាតិឆ្ងាយក៏អាចរកផលកម្រៃហូរចូលគ្រាន់សម្រាប់ការចាយវាអញ្ចឹងដែររីឯការធ្វើដំណើរទៅទីជាតិឆ្ងាយជួបភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯសម្ព័ន្ធភាពស្នេហាកំឡោះក្រមុំពោះម៉ាយមីម៉ាយក្តីមានការរីកលូតលាស់ទៅមុខគួរសមហើយកំពុងតែផ្អែមល្ហែមរកគ្នាល្អប្រពៃឆ្នាំវោកស្វាមាសមានលៀបមានសំណាងប្រាថ្នាអ្វីតែងបានសម្រេចតែនឿយបន្តិចម៉ោងនៃលៀបសំណាងម៉ោង5ព្រឹកដល់ម៉ោង6ល្ងាចពណ៌នៃលៀបសំណាងពណ៌សនិងខ្មៅលេខនៃលៀបសំណាងលេខ1និង66សូម comment លេខ999យកលៀបសម្បត្តិអភិជនចំពោះឆ្នាំវោកនៅក្នុងថ្ងៃនេះដោយសារដួងរាសីរបស់លោកអ្នកឡើងខ្ពស់ត្រដែតដូច្នេះបញ្ហាដែលធ្លាប់តែតានតឹងនឹងប្រែមកជាល្អប្រសើរឡើងវិញនៅថ្ងៃនេះបើលោកអ្នកចង់ធ្វើការចរចារឿងអ្វីមួយមិនត្រឹមតែឆាប់ត្រូវរើគ្នាទេតែអាចសម្រេចជោគជ័យយ៉ាងឆាប់រហ័សផងដែររីឯអ្នកប្រកបមុខរបរជួញដូររកស៊ីបើលោកអ្នកចង់បោះទុនតូចធំឬចង់រកស៊ីជលហ៊ុនជាមួយអ្នកដទៃត្រូវចេះត្រួតពិនិត្យឲ្យបានគ្រប់ជ្រុងជ្រោយបើពុំនោះទេនឹងអាចជួបផលអាក្រក់ណាមួយនៅថ្ងៃខាងមុខជាពុំខានរីឯការធ្វើដំណើរទៅទីជិតឆ្ងាយជួបសេចក្តីសុខក្សេមក្សាន្តដោយសពមួយដងរីឯសម្ព័ន្ធភាពស្នេហាប្រុសស្រីមានភាពផ្អែមល្ហែមដោយទឹកឃ្មុំឆ្នាំរកាមួនភ្លើងពូមាសជួបសុខសំណាងមនុស្សគ្រប់គ្នាជួបហើយតែងស្រឡាញ់រាប់អានទំនុកបំរុងម៉ោងនាំលាភសំណាងម៉ោង4ព្រឹកដល់ម៉ោង5ល្ងាចពណ៌នាំលាភសំណាងពណ៌ទឹកក្រូចនិងឈាមជ្រូកលេខនាំលាភសំណាងលេខ27និង49សូម comment លេខ999យកលាភសម្បត្តិកហបតីជនខ្ពស់ចំពោះឆ្នាំរកានៅក្នុងថ្ងៃនេះដោយសារដួងរាសីរបស់លោកអ្នកស្រុតចុះទោះបីសម្រេចចិត្តធ្វើអ្វីក៏បីមានការប្រយ័ត្នប្រយែងពីព្រោះថាអាចនឹងរងផលប៉ះទង្គិចឆ្លងដល់សប្តាហ៍ក្រោយថែមទៀតផងអ្នកប្រកបមុខរបរជួញដូររកស៊ីមិនត្រូវបោះទុនអ្វីមួយដោយតក់ក្រហល់ឡើយបើពុំនោះទេនឹងជួបរឿងសួយអស់ប្រាក់កាសពីខ្លួនត្រូវមកដេកស្ដាយក្រោយជាពុំខានការធ្វើដំណើរទៅទិសអាគ្នេយ៍ឲ្យប្រយ័ត្នបញ្ហាអាក្រក់ណាមួយចូលយាយីបន្តិចរីឯសម្ព័ន្ធភាពស្នេហាកំឡោះក្រមុំមានដំណើរការប្រែប្រួលផ្លាស់ប្ដូរពីព្រោះងាយទាំងផ្អែមល្ហែមនិងងាយទាំងទាស់ទែងគ្នាផងដែរឆ្នាំចសំណក់មានលៀបមានសំណាងពោពេញទៅដោយសុភមង្គលជាពិសេសអនាគតក្លាយជាសេដ្ឋីកហបតីជនខ្ពស់ម៉ោងនាំលាភសំណាងម៉ោង8ព្រឹកដល់ម៉ោង7ល្ងាចពណ៌នាំលាភសំណាងពណ៌ផ្ទៃមេឃនិងស្វាយលេខនាំលាភសំណាងលេខ45និង66សូម comment លេខ168យកលាភសម្បត្តិអ្នកមានជនខ្ពស់ចំពោះឆ្នាំចនៅក្នុងថ្ងៃនេះដោយសារដួងរាសីរបស់លោកអ្នកល្អជាមធ្យមដូច្នេះដំណើរជីវិតរបស់លោកអ្នកនៅក្នុងថ្ងៃនេះមិនល្អប្រសើរប៉ុន្មានទេពិសេសតែមានរឿងរ៉ាវខ្លះៗយាយីប៉ុន្តែយ៉ាងណាក៏ដោយបើលោកអ្នកចេះដោះស្រាយបញ្ហាតូចធំនឹងអាចឆ្លងកាត់ដោយជោគជ័យផងដែរសម្រាប់អ្នកប្រកបមុខរបរជួញដូរនៅក្នុងថ្ងៃនេះវិញបើលោកអ្នកចង់បោះទុនតូចធំឃើញថាមានអ្វីទោះខុសអ្វីឡើយព្រោះអាចទទួលបានផលជាផ្លែផ្កាគ្រាន់ជាទីកក់ក្ដៅផងដែររីឯការធ្វើដំណើរទៅទីជិតឆ្ងាយជួបភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំបើមានផែនការអ្វីមួយសម្រាប់រៀបចំគ្រួសារហើយខ្នះខ្នែងតែងជោគជ័យឆ្នាំកោជ្រូកនាំសំណាងនាំសុភមង្គលសម្រេចរាល់ភារកិច្ចនិងសេចក្តីប៉ងប្រាថ្នាបានសម្រេចហើយអនាគតក្លាយជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដំម៉ោងនាំលាភសំណាងម៉ោង6ព្រឹកដល់ម៉ោង6ល្ងាចពណ៌នាំលាភសំណាងពណ៌សនិងក្រហមលេខនាំលាភសំណាងលេខ9និង61សូម comment លេខ999យកលាភសម្បត្តិសំពៅលួងចំពោះឆ្នាំកោនៅក្នុងថ្ងៃនេះដោយសារដួងរាសីរបស់លោកអ្នកឡើងខ្ពស់ត្រដែតដូច្នេះការប្រកបការងារមានភាពលូតលាស់ទៅមុខល្អនិងធ្វើអ្វីក៏ជឿនលឿនទៅមុខគួរសមដែរក្រៅពីនេះការទំនាក់ទំនងការងារឬចរចារឿងអ្វីមួយក៏តែងតែសម្រេចជោគជ័យច្រើនផងដែរការរៀបចំកិច្ចការងារឬចាត់ចែងបញ្ហាប្រាក់កាសក៏តែងតែមានការលូតលាស់ទៅមុខល្អចំពោះការប្រកបមុខរបរជួញដូររកស៊ីប្រៀបបានដូចជាភ្លៀងមួយមេមេឃស្រឡះព្រោះអាចកម្ចាត់រាល់ឧបទ្រពចង្រៃទាំងពួងឲ្យវិនាសជាអហោសិកម្មអស់ហើយលោកនេះអាចប្រកបមុខរបរបានពេញដៃពេញជើងហើយអាចរកផលកម្រៃព្រួនកក់ក្ដៅផងដែររីឯការធ្វើដំណើរទៅទីជិតឆ្ងាយជួបភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯសម្ព័ន្ធភាពស្នេហាប្រុសស្រីមានការជឿនលឿនទៅមុខនិងកំពុងតែមានភាពស្រស់ស្រាយចំពោះគ្នាល្អប្រពៃណាស់។